បាទទស្សនិកជនជាទីមេត្រីស្វាគមន៍មកកាន់កិច្ចសម្ភាររបស់ខ្ញុំបាទសាជាថ្មីថ្ងៃនេះខ្ញុំបាទនឹងលើកយកនៅប្រធានបទថ្មីមួយជម្រាបជូនលោកអ្នកគឺពាក់ព័ន្ធទៅនឹងសហគ្រិនវ័យក្មេងក្មេងនេះគឺក្មេងមែនទែនបាទចាប់ដើមការប្រកបអាជីវកម្មនៅក្នុងវ័យ11ឆ្នាំតែយើងបានដឹងថាការប្រកបនៅអាជីវកម្មរបស់យុវជនពលគឺកុមារវ័យ11ឆ្នាំគឺកើតមានតែនៅបរទេសប៉ុន្តែនៅកម្ពុជាយើងក៏មានដែរគឺនៅក្នុងខេត្តសៀមរាបបច្ចុប្បន្នគាត់មានអាយុ13ឆ្នាំបានន័យថាគាត់បានដំណើរការអាជីវកម្មរយៈពេល2ឆ្នាំមកហើយនៅលើការលក់តាមអនឡាញគឺកុមារឡាវ៉ាន់ឌីអូនមានអាយុសពថ្ងៃគឺ13ឆ្នាំរៀនថ្នាក់ទី8នៃសាលារៀនឯកជនមួយនៅក្នុងខេត្តសៀមរាបចង់ជ្រាបកាន់តែច្បាស់អំពីការបង្កើតនៅគំនិតអាជីវកម្មការដំណើរការអាជីវកម្មនិងការតស៊ូប្រឹងប្រែងបន្តទៅមុខរហូតមកដល់សពថ្ងៃនឹងគម្រោងអនាគតយ៉ាងម៉េចជួបជាមួយនឹងបងអូនប្រុសឡាវ៉ាន់ឌីតែម្ដងជម្រាបសួរអំពីអរគុណដែលបងអូនបានផ្ដល់ឱកាសបងជាមនុស្សចាស់ជាងបងបានជួបសម្ភាសន៍បងអូនហើយបងក៏ឃើញថានៅពេលនេះបងអូនមានផលិតផលមួយចំនួនដែលផលិតតរដៃបានលក់ទៅដល់អតិថិជនរយៈពេល2ឆ្នាំមកហើយហើយថ្មីៗនេះបងអូនក៏បានបង្ហាញខ្លួននៅលើបណ្ដាញសង្គម Facebook តាមរយៈការចូលរួមចែករំលែកនៅបទពិសោធន៍អាជីវកម្មជូនទៅដល់អ្នកចូលរួមជាច្រើនទៀតវ៉ាន់ឌីចង់ឲ្យវ៉ាន់ឌីជម្រាបជូនទៅដល់ទស្សនិកជនបន្តិចដែរអំពីដើមទុនដំបូងក្នុងការយកមកផលិតយកអូដើម្បីលក់នៅការទីផ្សារបងមានដើមទុនខ្លួនឯងឬមួយក៏បងត្រូវខ្ចីដើមទុននេះពីនរណាម្នាក់ដើម្បីយកមកធ្វើមកទិញវត្ថុធាតុដើមដើម្បីផលិតជាយកអូនេះនិយាយទៅជាដំបងបងបានខ្ចីដើមទុនពីម៉ាក់បងបាទចំនួន15ដុល្លារត្រឹមតែ15ដុល្លារទេហើយការដែលបងខ្ចី15ដុល្លារនឹងការនោះផលិតបានយកអូប្រមាណកំប៉ុងដែរអាចជា50កំប៉ុង50កំប៉ុងណាហើយយើងយកលក់ទៅដើម្បីបានដើមទុនខ្លះខ្លះមកយើងក៏បន្តធ្វើតាមទៀតបាទទៅសោះគាត់វិញការចាប់ផ្ដើមគំនិតដំបូងក្នុងការផលិតនៅផលិតផលយកអូដែលបងបានធ្វើឡើងរយៈពេល2ឆ្នាំនេះកាត់ឡើងដោយគំនិតយ៉ាងម៉េចពីដំបូងទីពីគំនិតដំបូងគឺយកអូហ្នឹងពេលម៉ាក់ធ្វើញ៉ាំទៅម៉ាក់ចង់ឲ្យយើងមានសុខភាពល្អអញ្ចឹងខ្ញុំចង់ចែករំលែកទៅដូចជាមិត្តភ័ក្តិឬមកអង្គពុំវិញបងប្អូនផ្សេងផ្សេងទៀតក៏មានសុខភាពល្អដែរបាទកម្រិតដំបូងគឺចង់ឲ្យមិត្តភ័ក្តិយើងមានសុខភាពល្អតែយើងធ្វើយ៉ាងម៉េចដើម្បីពង្រីកឲ្យកើតទៅជាអាជីវកម្មវិញក្រៅពីការចែករំលែកនៃអ្វីដែលបងប្អូនចង់បានឲ្យសុខភាពល្អបាទជួយចង់បានប្រាក់កម្លាំងខ្លះដើម្បីឲ្យម៉ាក់ប៉ាសុខចិត្តដែរចង់ឲ្យម៉ាក់ប៉ាសុខចិត្តលើជំរាបលំអិតបន្តិចយើងធ្វើយ៉ាងម៉េចទៅចែករំលែកនៅផលិតផលដែលផ្ដល់នៅសុខភាពជូនដល់មិត្តភ័ក្តិមនុស្សជាទីស្រឡាញ់និងយកកម្រៃបានពីពួកគាត់នោះគឺខ្ញុំដាស់ពួកគាត់នៅសាលាថាគាត់ចង់ញ៉ាំមកដោយសារអីយកអូគឺជារបស់ថ្មីអញ្ចឹងគាត់អត់ដែរសារអីអញ្ចឹងដល់ពេលខ្ញុំសួរគាត់ទៅគាត់ចង់សាកហើយក៏ខ្ញុំយកប្រហែលជា10 20កែវទៅរាល់ថ្ងៃអស់រាល់ថ្ងៃទៅរាល់ថ្ងៃអស់រាល់ថ្ងៃការចាប់ដើមដំបូងលក់មួយកែវអញ្ចឹងលក់តម្លៃប្រហែលដែរលក់2000រៀល2000រៀលអញ្ចឹងអឺសម្រាប់ការផលិតយកអូនេះបច្ចេកទេសក៏ដូចជាគ្រឿងផ្សំបងអូនបានចេះពីណាមកចេះពីម៉ាក់ចេះពីម៉ាក់អញ្ចឹងបានន័យថាម៉ាក់ធ្វើឆ្ងាញ់ហើយបងអូនក៏យកនៅលំនាំគ្រឿងផ្សំនេះមកធ្វើឲ្យលក់ទៅលើទីផ្សាររយៈពេលដំបូងបងអូនលក់បាន20កែវក្នុងមួយថ្ងៃចុះរយៈពេល2ឆ្នាំមកនេះអូនលក់បានមួយថ្ងៃប្រហែលកែវដែរជាអាចជាពី100កែវទៅ200កែវក្នុងមួយថ្ងៃអូ100កែវទៅ200កែវក្នុងមួយថ្ងៃលក់យ៉ាងម៉េចមកឲ្យបងអូនជម្រាបជូនអំពីយុទ្ធសាស្ត្រទីផ្សាររបស់បងអូនតិចណាពេលប្រឹកកូនទៅបងអូនទៅលក់យកអូនឲ្យមកស្ទឹងទីផ្សារជាកន្លែងសុខភាពអញ្ចឹងក៏បងអូនយកវាទៅលក់ដល់ដើម្បី
គឺមានអត្ថប្រយោជន៍ច្រើនមែនទែនបាទបងបានទាំងកម្លាំងខ្លះខ្លះបានទាំងសុខភាពក៏បងក៏ទៅហាត់ប្រាណដែរហើយនឹងស្គាល់ទេជនថ្មីថ្មីអូអញ្ចឹងមកថាព្រលឹមឡើងយើងយកយកអ៊ូទៅលក់លក់នៅម៉ោងប៉ុន្មានពេលព្រឹកអញ្ចឹងម៉ោង5ព្រឹកម៉ោង5ព្រឹកអញ្ចឹងមកថានិយាយពីព្រឹកទៅលក់ទៅទៀតមិនអញ្ចឹងហើយចុះយើងរៀនប្រចាំថ្ងៃរៀនទី8ឲ្យឮថារៀនតាំងពីម៉ោង7ព្រឹករហូតដល់ល្ងាចបិទទូរស័ព្ទទៅទៀតនោះអាហ្នឹងវាមិនធ្វើឲ្យយើងអាក់ខានក្នុងការលក់មិនអញ្ចឹងអើគឺម៉ាក់គាត់ជាអ្នកទទួលទូរស័ព្ទឲ្យម៉ាក់គាត់ជាអ្នកទទួលទូរស័ព្ទឲ្យអញ្ចឹងមួយថ្ងៃយើងលក់ពេលព្រឹកហើយសល់ប្រហែលគឺម៉ាក់ជួយរ៉ាប់រងមិនអញ្ចឹងពេលយើងលក់ទៅព្រឹកហើយប្រហែលជាម៉ោង5កន្លះប្អូនចេញពីសាលារៀនប្អូនទៅចាត់ចែងយកអ៊ូយកឲ្យគេអញ្ចឹងវិញចាត់ចែងយកអ៊ូយកឲ្យគេសម្រាប់អតិថិជនដែលគាត់ទិញយកអ៊ូពីប្អូនគាត់ទិញតាមរយៈអ្វីខ្លះអាចជម្រាបជូនតិចបានគាត់អាចទិញតាមរយៈលេខទូរស័ព្ទ Facebook ហើយនៅទំនាក់ទំនងផ្សេងតគ្នាពីមិត្តភក្តិគាត់អញ្ចឹងហើយប្អូនដឹកជញ្ជូនរៀបចំអញ្ចឹងតែម្នាក់ឯងទេឬមួយក៏គ្នាច្រើនដែរមាន E គាត់ជាអ្នកជួយគាត់ជាអ្នកជួយអតិថិជនដឹងទេថាមកពីកន្លែងណាខ្លះដែរដែលតែតតងតាមទូរស័ព្ទក្តីឬតាម Facebook ក្តីមានពីច្រើនខេត្តដូចជាកំពង់សោមភ្នំពេញប៉ោយប៉ែតនិងជុំវិញខេត្តសៀមរាបអូមានច្រើនខេត្តដែលគាត់បានសាកលោករសជាតិនឹងខ្ល้ายទៅជាអតិថិជនដែលបណ្ឌីបានតាក់ទងពលគឺរវាងអ្នកផលិតនិងអ្នកទទួលទានការដឹកជញ្ជូនហើយជាមួយនឹងគុណភាពយកអ៊ូដែលបណ្ឌីបានផលិតនេះរសារទុកបានប្រហែលថ្ងៃហើយការដឹកជញ្ជូនទៅវាបង្កនៅផលប៉ះពាល់ទៅដល់យកអ៊ូនេះឬមួយក៏អត់គឺការដឹកជញ្ជូននេះគឺអត់បង្កផលប៉ះពាល់អ្វីទេគឺពេលដែលយកផ្ញើទៅដូចជាខេត្តផ្សេងៗគឺដាក់ទឹកកកដើម្បីផ្ទុកវាឲ្យត្រជាក់អបើនៅក្នុងខែគឺប្អូនជិះម៉ូតូ1អ៊ីយកទៅធម្មតាគឺវាអត់បង្កការប៉ះពាល់អីទេសម្រាប់យកអ៊ូនេះយើងអាចរក្សាទុកបានប្រហែលថ្ងៃ10ថ្ងៃ10ថ្ងៃសម្រាប់ប្អូនវិញក្នុងវ័យទៅតែ13ឆ្នាំគឺក្មេងមែនតើប្អូនអាចធ្វើយ៉ាងម៉េចខ្លះដើម្បីឲ្យអតិថិជនដែលគាត់ទទួលទានយកអ៊ូហ្នឹងមានទាំងចាស់មានទាំងក្មេងគាត់អាចមកទិញពីប្អូនបានអ្វីជាយុទ្ធសាស្ត្រដ៏សំខាន់ដែលប្អូនអាចតេទៀងទឹកចិត្តពួកគាត់គឺការផ្សព្វផ្សាយការផ្សព្វផ្សាយជម្រាបជូនបន្តិចបាទនេះផ្សព្វផ្សាយយ៉ាងម៉េចផ្សព្វផ្សាយគឺយើងការផ្សព្វផ្សាយហ្នឹងគឺការអួតពីផលិតផលរបស់ខ្លួនឯងបាទអួតធ្វើម៉េចឲ្យគេពេញចិត្តហើយចង់សាកផលិតផលរបស់យើងហើយយើងត្រូវធ្វើម៉េចឲ្យផលិតផលយើងមានគុណភាពល្អបាទមើលបងប្អូនឯងឥឡូវបង្ហាញតិចមកអួតអួតយ៉ាងម៉េចឥឡូវយកអួតណាអួតមិនហើយយកអួតញ៉ាំហើយធ្វើឲ្យបាយស្អាតបាទសក់ស្អាតសុខភាពល្អឆ្អឹងរឹងមាំវីតាមីន B12 ម៉ាញ៉េស្យូមកាល់ស្យូមនិងវីតាមីនជាច្រើនទៀតជួយបំពេញដល់រាងកាយនិងកម្លាំងយើងហើយស្ត្រីអំពមីស្ត្រីដែលមានផ្ទៃពោះក៏អាចពិសាបានកូនក្មេងចាប់ពីកូនក្មេងអាចញ៉ាំបាយបានគឺអាចពិសាយកអ៊ូបានបាទទូរទស្សនិកជននេះមិនមែនជាការប្រម៉ូទផលិតផលយកអ៊ូរបស់បងប្រុសវ៉ាន់ឌីទេក៏ប៉ុន្តែនេះគឺជាអ្វីដែលខ្ញុំបានសាកសួរគាត់ដើម្បីបញ្ចេញនូវសមត្ថភាពក្នុងការផ្សព្វផ្សាយនិងការបង្ហាញផលិតផលរបស់គាត់ជូនទៅដល់អតិថិជនរបស់ខ្លួនបន្តទៅទៀតវ៉ាន់ឌីបងមានវ័យទៅតែ13ឆ្នាំអញ្ចឹងអតិថិជនគាត់មានការមិនជឿទុកចិត្តលើបងដែរឬទេនៅពេលដែលបងផ្សព្វផ្សាយផលិតផលរបស់ខ្លួនទាំងនៅក្នុងខេត្តសៀមរាបក៏ដូចជាតាមបណ្ដាញសង្គម Facebook ជាដើមតែសពតែហ្នឹងគឺគាត់ទូទឹកចិត្តលើប្អូនព្រោះអីប្អូនគាត់ស្គាល់មកប្អូនច្រើនមុនដំបូងអតិថិជនគឺមកមិត្តភក្តិមកប្អូនទាំងអស់អូអញ្ចឹងគាត់ជួយទូទឹកចិត្តហើយក៏ប្រាប់
វិភាគគាត់តហើយនឹងការសកស្រាយរបស់យើងទៀតធ្វើឲ្យយើងរីចម្រើនដល់ហើយព្រោះឲ្យយើងរីចម្រើនមកដល់រហូតសប្តាហ៍ថ្ងៃនេះអឺបងនេះអូនក្មេងអញ្ចឹងហើយក៏មានអ្នកដែលលក់យ៉ាអួរគេនាំចូលពីបរទេសមានគុណភាពល្អមានទាំងអ្នកផលិតនៅក្នុងស្រុកជាដើមអ្នកទាំងនោះគឺជាគូប្រកួតប្រជែងដោយផ្ទាល់ក្តីដោយប្រយោជន៍ក្តីអូនមានយុទ្ធសាស្ត្រយ៉ាងម៉េចព្រោះតាប្រកួតប្រជែងជាមួយនឹងអ្នកលក់ដែលមានផលិតផលដូចគ្នាជាមួយបងនោះតាប្រកួតប្រជែងនឹងអ្នកលក់ដែលមានផលិតផលដូចគ្នាអញ្ចឹងគឺកូនអត់ស្គាល់ខ្វល់ពីគាត់មកទេដោយសារអីគឺកូនលក់កូនដឹងថាផលិតផលកូនគឺល្អញ៉ាំហើយមានសុខភាពល្អអញ្ចឹងដល់ពេលអ៊ំពុំមីងណាដែលគាត់បានចេញទឹកតែងទៅគឺជឿទុកចិត្តលើផលិតផលកូននឹងតែងថៃរបស់គាត់អញ្ចឹងខ្ញុំបានឃើញបងអូនលើកឡើងនៅក្នុងសិក្ខាសាលាមួយអំពីការស្វែងរកអតិថិជនក្រៅពីការបង្អួតនៅគេថាផ្សព្វផ្សាយនៅផលិតផលការប្រកួតប្រជែងនៅលើទីផ្សារបងផ្ទាល់ធ្វើយ៉ាងម៉េចក្នុងការស្វែងរកអតិថិជនឲ្យបានថ្មីថ្មីកាន់តែច្រើនគឺកូនបងហោះទៅពេលអ៊ំពុំមានណាគាត់តាក់តងមកកូនអញ្ចឹងកូនគាត់លេខទូរស័ព្ទគាត់ទុកដល់ពេលថ្ងៃខ្លះយើងអត់ទៅមានអ្នកតែអញ្ចឹងយើងអាចខលសួរគាត់ហើយផុសបន្ថែមបានផុសបន្ថែមបានអញ្ចឹងមកន័យថាសម្រាប់ការស្វែងរកអតិថិជនហ្នឹងគឺយើងអត់មានកម្រិតវ័យណាមួយទេមែនទេបងឌីសំខាន់គឺលើតែលេខទូរស័ព្ទទំនាក់ទំនងមិនអញ្ចឹងបាទហើយចំណាប់អារម្មណ៍សម្រាប់អតិថិជនហ្នឹងគឺបងផ្ទាល់គឺនៅក្មេងអញ្ចឹងគេអាចចូលចិត្តតែច្រើនអូអញ្ចឹងមកន័យថាដោយសារវិញយើងក្មេងអញ្ចឹងគេជាការលើកទឹកចិត្តបន្ថែមមិនអញ្ចឹងបងឌីអើបងឌីតាក់ទងជាមួយនឹងផលិតផលយ៉ាអ៊ូនេះក្រៅពីយ៉ាអ៊ូបងមានគម្រោងក្នុងការបង្កើតនៅផលិតផលផ្សេងផ្សេងបន្ថែមទៀតក្នុងការលក់ទៅលើទីផ្សារមានអាចជម្រាបជូនបន្តិចបានទេថាផលិតផលអ្វីខ្លះដូចជាផ្ដល់ទឹកមាត់ជាកម្មអូប្រតិមកជាកម្មអានោះវាល្អយ៉ាងម៉េចខ្លះហើយបងអូនសម្លឹងមើលថាទីផ្សារវាមានលក្ខណៈពិសេសយ៉ាងម៉េចទៅចាប់អរំលើប្រតិមកប្រតិកម្មប្រតិមកជាកម្មនោះគឺលើទីផ្សារនោះគឺអត់មានអ្នកដែលដាក់ទឹកមកជាកម្មទេតែបើគោវិញដាក់ទឹកមកជាកម្មអូគឺមួយខាំវាចង់100ជាងហើយមួយខាំចង់100ជាងអឺការចាប់ផ្ដើមដំបូងយកអ៊ូមួយកែវគឺតម្លៃ2000រៀលចុះមកដល់បច្ចុប្បន្នដែលយើងលក់ដល់100ទៅ200កែវជារៀងរាល់ថ្ងៃតម្លៃប្រហែលនេះ2500រៀលអត់អីយើងដំឡើងថ្លៃទេអាប់ដេតកែវឡើងដែរអូអាប់ដេតកែវឡើងដែរអត់ខ្ញុំឃើញថាកែវនេះមានចំណុចថាសំល្មមសម្រាប់ការទទួលទានមិនតែអត់ទាន់មានស្លាកសញ្ញាសម្គាល់ជាដើមទេអើបងមានគម្រោងក្នុងការបង្កើតនូវស្លាកសញ្ញាសម្គាល់តួខ្លួនទេអំពីផលិតផលនេះមានឯងមានហើយណាឈ្មោះអីដែរឈ្មោះវ៉ាន់ឌីឈ្មោះវ៉ាន់ឌីដែរណាវ៉ាន់ឌីផ្ទាល់ដោយសារឈ្មោះវ៉ាន់ឌីហ្នឹងមានបងប្អូនគាត់ស្គាល់ច្រើនបងប្អូនគាត់ស្គាល់ច្រើនដល់ពេលយើងបង្កើតផលិតផលដាក់ brand វ៉ាន់ឌីអញ្ចឹងគាត់អាចនឹងទិញគាត់អាចនឹងទិញបានណាជួបជាមួយវ៉ាន់ឌីតើបងប្អូនបានបង្ហាញនូវសមត្ថភាពក្នុងការលក់ក្តីការផ្សព្វផ្សាយទាំងទឹកចិត្តក៏ដូចជាសមត្ថភាពភាពក្លាហានគឺមានទាំងអស់ប្រឈមជាមួយពិធីករជាមួយទូរទស្សនិកជនចុះបងឌីនៅខាងក្រៅបងប្អូនដែរមានបំណងណាមួយក្នុងការកាន់យកនៅផលិតផលរបស់បងប្អូនទៅផ្សព្វផ្សាយនៅតាមដូចជាកន្លែងតាំងពិព័រណ៍ឬមួយក៏កន្លែងដែលមានបង្ហាញផលិតផលតាមទីផ្សារដែរទេចង់ដែរធ្លាប់ទេធ្លាប់ការនៅស្គូហ្វែស្គូហ្វែណាបាទនៅតាំង2000នៅសាលាតាំង2000នៅសាលាយើងយកទៅបាទហើយការទទួលបាននៅការចាប់អារម្មណ៍ពីអ្នកចូលរួមយ៉ាងម៉េចដែរច្រើនហើយពេលហ្នឹងក៏បានរង្វាន់ពីសាលាដែរបានរង្វាន់ពីសាលាផ្នែកអីដែរផ្នែកមហោបហ
ើយនឹងជីវៈបាទរហូតមកដល់សប្តាហ៍នេះដោយសារតែកំណើននៃការលក់គឺមានការកើនឡើងល្អសម្រាប់មួយខែបងអូនអាចទទួលបានចំណូលចំណេញតែម្ដងពីការលក់យកអួរស្របហើយប្រមាណដែរក្នុងមួយខែអាច1500ដុល្លារមកតាមតាមរកឡានអ្នកសួរប្រកាសទៅជាចំណូលរបស់គុណបារារូបនេះនៅឡើយទេទៅទស្សនវិជ្ជាប្រាក់នេះគឺមានចំនួនច្រើនណាស់សម្រាប់មនុស្សទូទៅជាពិសេសយើងដូចបងគឺមិនទាន់មានលទ្ធភាពគ្រប់គ្រាន់ទេក្នុងការស្វែងរកនៅប្រាក់ចំណូល1500ដុល្លារក្នុងមួយខែបើយើងមើលទៅទូនីតិឋានៈរហូតដល់ខ្ពស់គួរសមដែរនៅក្នុងក្រុមហ៊ុនទើបអាចបានទទួលនៅប្រាក់ចំនួន1500ដុល្លារអូនយកប្រាក់ចំណេញទាំងនេះទៅធ្វើអ្វីខ្លះឬមួយក៏អភិវឌ្ឍបន្ថែមទៀតទៅលើអាជីវកម្មរបស់បងគឺកូនគិតថាគឺកូនបានចូលរួមក្នុងជួយសង្គមជួយសង្គមតាមរូបភាពយ៉ាងម៉េចបាទតាមរូបភាពយ៉ាងម៉េចអឺគឺជួយដល់ក្មេងកុមារកំព្រាដូចជាប្រមាណខែមុនប្រមាណថ្ងៃប្រមាណអាទិត្យមុននេះគឺកូនបាក់បងបានទៅជួយអង្គមីងដែលគាត់ទៅងារនៅលើក្នុងកលែនអូបាទអូនបានតែងអាយពីសាលើអាយល្ងាហ្នឹងដើម្បីទៅចែកដល់ពួកគាត់ហើយអ្នកខ្លះគឺគួរអត់មែនតែអត់មានអាយពាក់អញ្ចឹងបើន័យថាយើងបានប្រាក់ចំណេញមកយើងធ្វើការងារសង្គមបន្ថែមទៀតមិនដូចតមានគំនិតបន្ថែមក្នុងការបង្កើតនៅហាងផ្ទាល់ខ្លួនមួយព្រោះថាបច្ចុប្បន្នយើងលក់ទៅតាមបណ្ដាញសង្គមនឹងមានការចែកចាយនៅក្នុងខេត្តសំរិទ្ធយើងមានគម្រោងទេក្នុងការបង្កើតនៅហាងផ្ទាល់ខ្លួនមួយមានទីតាំងរងមាំច្បាស់លាស់មានមានអាចជម្រាបជូនទៅដល់ទូរទស្សន៍សិកជនបន្តិចបាទនេះថាហាងរបស់បងមានទីតាំងនៅទីណាហើយកំពុងតែចាប់ដើមឬមួយក៏បានបើកហើយអឺបងប្អូនអ្នកនេះគឺហាងវ៉ាន់ឌីគឺស្ថិតនៅអឺផ្លូវខាងឆ្វេងដៃនៃវិទ្យាល័យអង្គរពេលឥឡូវគឺកំពុងតែដេកឲ្យប្រហែលជាពាក់កណ្ដាលខែ1នឹងអាចបើកដំណើរការពាក់កណ្ដាលខែមករាឆ្នាំ2020នឹងមានការដំណើរការហាងមួយទៀតរបស់សហគ្រិនវ័យក្មេងនៅក្នុងខេត្តសៀមរាបបានដូចមួយសំណួរទៀតដែលខ្ញុំមានការងឿងឆ្ងល់ក៏ដូចជាមហាជនទូទៅមានការងឿងឆ្ងល់ដែរថាក្មេងគួរតែស្ថិតនៅក្នុងការវ័យសិក្សាប្រឹងប្រែងសិក្សាប៉ុន្តែបងប្អូនបែរជាចាប់អារម្មណ៍ក្នុងការបង្កើតនូវគំនិតអាជីវកម្មបងប្អូនមានអារម្មណ៍មួយថាត្រូវប្រឈមខ្លាំងទេចំពោះការសិក្សាផងការបង្កើតរបររកស៊ីខ្លួនឯងផងនេះអត់ទេបងអញ្ចឹងយើងបែងចែកយ៉ាងម៉េចអាចប្រាប់ទៅដល់ទូរទស្សនិកជនបាននេះគឺបែងចែកម៉ោងរៀនហ្នឹង7កន្លះចេញម៉ោង5កន្លះគឺគាត់ដាក់ដេឡៃតែបើការលក់គឺគាត់ដាក់ផ្សេងដាក់ផ្សេងអញ្ចឹងយើងត្រូវចំណាយពេលច្រើនមែនទេលើការលក់នេះអត់ទៅចំណាយពេលច្រើនទេតែពេលព្រឹកយើងចំណាយពេលតែ1ម៉ោងនេះដើម្បីលក់ក៏ហើយអាចប្រហែល100កែវបាន1ម៉ោងអាច100កែវបានហើយយើងលក់តាមបណ្ដាញសង្គមផ្សេងផ្សេងបន្ថែមទៀតមិនអញ្ចឹងគេទៅទៅបងអូនទៅសម្រាប់ម៉ោងប្រហែលនេះយប់ឡើងសម្រាប់ម៉ោង9ម៉ោង9យប់អញ្ចឹងចំណាយពេលខ្លីដែរក្នុងការលក់នៅផលិតផលរបស់ខ្លួនបណ្ឌិតជាសំណួរមួយបន្ថែមទៀតទៅចុះមានការលើកឡើងចេះណាថាក្មេងនៅពេលដែលគាត់អាចរកចំណូលបានច្រើនក្នុងមួយខែមួយខែគាត់មានមោទនភាពខ្លាំងគាត់ចង់បោះបង់ការសិក្សាចោលហើយគាត់ចង់ជំរុញមហិច្ឆតារបស់គាត់ក្នុងការបង្កើតនូវគំនិតអាជីវកម្មដើម្បីខ្លាយខ្លួនទៅជាសេដ្ឋីឆាប់ឆាប់អូនមានគំនិតបែបហ្នឹងឬមួយក៏អត់ទេអឺអត់ទេបងគឺបងការសិក្សាគឺវាសំខាន់ខ្លាំងមែនទែនទោះបីជាចង់គឺបងចង់ប្រាប់ដល់បងប្អូនផ្ទាល់បើយកបានចំណូលច្រើនបន្ថែមគឺមិនត្រូវការបោះបង់អត់ស្គាល់ទោះបីជាយើងមានលុយច្រើន
បើយើងខ្វះចំណេះដឹងក៏ប្រើវាអត់កើតដែរប្រើវាអត់កើតដែរបងមានដែរចែករំលែកនៅគំនិតទាំងអស់នេះទៅដល់មិត្តភ័ក្ដិរបស់បងទេឬមួយក៏ទៅតាមបណ្ដាវ័យប៉ុនប៉ុនបងណារីទេបាទគាត់ដែរពួកគាត់ចាប់អារម្មណ៍យ៉ាងដូចម្ដេចវិញពួកគាត់ចាប់អារម្មណ៍ហើយក៏ធ្វើតាមតិចតិចដែរធ្វើតាមតិចតិចបងលើកទឹកចិត្តយ៉ាងម៉េចខ្លះឲ្យយុវជនជាពិសេសអ្នកដែលរៀននៅគំនិតថ្នាក់ទី7ឡើងទៅចុះឲ្យពួកគាត់ចាប់អារម្មណ៍នឹងការបង្កើតមុខរបរតខ្លួនហើយរួមជាមួយនឹងការសិក្សានោះគឺកូនចង់ប្រាប់ទៅបងប្អូនទាំងអស់គ្នាថាបងមានអាយុវ័យប៉ុណ្ណឹង13ឆ្នាំបងអាចធ្វើដល់ចំណុចប៉ុណ្ណឹងបានចឹងពួកគាត់អាចធ្វើបានដែរធ្វើបានសម្រាប់បងឌីនៅថ្ងៃអនាគតមានកម្រងថានឹងឲ្យស្វែងរកនៅប្រាក់ចំណូលឬប្រាក់ចំណេញសរុបប្រមាណដែរបើធៀបទៅនឹងពេលបច្ចុប្បន្នអាចរកបានចន្លោះពី1000ទៅ1500ដុល្លារទៅហើយនោះអាចក្រុមទុកថាឲ្យលឹះនឹងបានប្រមាណដែរលឹះនឹងបានច្រើនដោយសារអីកម្មច្រើនកាន់តែល្អកាន់តែច្រើនកាន់តែល្អមួយសំណួរចុងក្រោយទៅចុះចង់ឲ្យបណ្ឌិតជំរាបទៅជូនទៅដល់ទូរទស្សន៍សនិតិជនថាការសិក្សាមានសារៈសំខាន់ការបង្កើននៅមុខរបរក៏មានសារៈសំខាន់អញ្ចឹងអ្វីដែលជាកម្មវត្ថុស្នូលរបស់បងបន្ថែមទៀតទៅថ្ងៃអនាគតជាពិសេសបដោតទៅលើការច្របាច់បញ្ចូលគ្នារវាងការសិក្សានិងការពង្រឹងអាជីវកម្មគឺយើងត្រូវបែងចែកកិច្ចការឲ្យដាច់ដោយឡែកការសិក្សាផ្សេងគឺការលុយអូផ្សេងដល់ពេលយើងបងផ្ទាល់មកផ្ទះក៏បងត្រូវជួយគេកាត់ទៀតដែរតែបងទៅជៀបចំយូរឲ្យគេហើយចង់សោពេលម៉ាយើងអាចធ្វើគេកាទេបានបាទអរគុណច្រើនបណ្ឌិតបាទទូរទស្សនិកជនលោកអ្នកប្រកាសជាបានទទួលជ្រាបហើយនៅអ្វីដែលបងប្រុសឡាវ៉ាន់ឌីដែលទៅរៀនថ្នាក់ទី8ទេបងបានលើកឡើងច្រើនតកតងទៅនឹងការបង្កើតនៅគំនិតអាជីវកម្មតខ្លួនរបស់បងពលគឺចាប់ផ្ដើមពីការចែករំលែកនៅផលិតផលសុខភាពជូនទៅដល់មនុស្សជាទីស្រឡាញ់របស់ខ្លួនឲ្យមានសុខភាពល្អតាមរយៈការទទួលទានយ៉ាអ៊ូរហូតទៅដល់ការបង្កើតនៅអាជីវកម្មមួយគឺការលក់យ៉ាអ៊ូរហូតដល់ពេលនេះគឺមួយថ្ងៃចន្លោះពី100ទៅ200កែវហើយប្រាក់ចំណេញសុទ្ធគឺប្រមាណជា1000ទៅ1500ដុល្លារទាំងនេះគឺជាសមិទ្ធផលដ៏ពិសេសមួយហើយក៏ជាភាពអស្ចារ្យមួយដែរដែលកុមារមួយរូបរបស់កម្ពុជាពលគឺសហគ្រិនវ័យក្មេងគាត់អាចធ្វើទៅបានគណៈដែលយើងបានដឹងថាមនុស្សធំពេញវ័យពេលខ្លះក៏មិនអាចធ្វើដូចគាត់បានដែរក្នុងគណៈនេះខ្ញុំបាទរួមជាមួយនឹងបណ្ឌិតសូមអរគុណនិងសូមគោរពលា